សូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាមកកាន់ឆាណែលមរីស៊ីអិលដូចតទៅអបអរសាទរកូនស្រីពៅយំតាមអត់ចង់ទៅផ្ទះម្ដាយវិញលោកដុងឆៃសប្បាយចិត្តព្រោះតែបានថ្ងៃបន្ថែមបាទទោះលោកដុងឆៃនិងអ្នកនាងដេតម៉ាលីណាលេងលះគ្នាហើយសិតអំណាចមេបារត្រូវធ្លាក់លើអ្នកនាងក៏ដោយក៏អ្នកនាងមិនអាចកាត់ផ្ដាច់មនោសញ្ចេតនាឪពុកមិនឲ្យយកកូនទៅលេងបាននោះដែរប្រការនេះហើយទើបគេតែងតែឃើញលោកដុងឆៃយកកូនទាំងបីអ្នករប
ថែមលើនេះអ្វីដែលកាន់តែធ្វើឲ្យលោកដួងឆាយសប្បាយចិត្តថែមទៀតនោះពេលនេះលោកមានសិទ្ធិនាំកូនកូនមកលេងបានមួយថ្ងៃបន្ថែមទៀតសរុបរហូតដល់ទៅ3ថ្ងៃឯណោះគឺថ្ងៃសុក្រសៅរ៍និងអាទិត្យជាក់ស្ដែងនៅថ្ងៃទី16ខែមករាឆ្នាំ2023នេះលោកបានបង្ហោះវីដេអូសកម្មភាពពូកូនពៅអមដោយសាររៀបរាប់ថាកូនពៅចេះណាស់យំទាតាមប៉ាប៉ាទៅផ្ទះមិនចង់ចូលផ្ទះម្ដាយគេទេខ្ញុំសប្បាយចិត្តណាស់ដែលខ្ញុំបានថ្ងៃបន្ថែមជាមួយកូនកូន2ថ្ងៃសុខដល់ថ្ងៃអាទិត្យដួងឆាយតាមរយៈនេះមានការខមមិនពីសំណាក់អ្នកគាំទ្រថាខ្លោចចិត្តណាស់បងប្រុសកូនយំតាមព្រោះក្មេងខ្វះភាពកក់ក្ដៅអាណិតកូនកូនណាស់លោកអុកញ៉ាដូចគ្នានឹងកូនខ្ញុំដែលបងពូកែយំតាមតែម្ដងតាមឪពុកជាងម្ដាយធ្វើទៅរួចគ្នាធ្វើដើម្បីកូនកូនចូលរួមត្រេកអរផងបងប្រុស